ឆ្នាំទាំងបីឆុងខ្លាំងជាមួយនឹងឆ្នាំកុលទេវតាឆ្នាំថ្មីកុំធ្វើរឿងបីយ៉ាងនេះឲ្យសោះទើបផុតគ្រោះបាទលោកតាកុកឡុងឬក៏ហៅរាចិនសាយចាងហាងឡុងជាគ្រូចិនសាយបកប្រែឯកសារខ្មែរចិនចិនខ្មែរដ៏ល្បីល្បាញនៅក្នុងរាជធានីភ្នំពេញបានប្រាប់ផងដែរថាចូលឆ្នាំថ្មីឆ្នាំកុលនេះតាមប្រពៃណីចិនដែលចូលមកដល់នៅឆ្នាំ2019នេះឆ្នាំ3ដែលឆុងខ្លាំងគឺឆ្នាំអាសាញ់ខ្លាំងជាងគេបន្ទាប់មកគឺឆ្នាំវកនិងឆ្នាំកុលដែលជាឆ្នាំឆុងជាន់ខែបាទគ្រូចិនសាយរូបនេះក៏បានប្រាប់ផងដែរថាឆ្នាំអាសាញ់បាទឆ្នាំអាសាញ់ឆុងខ្លាំងចំណែកឆ្នាំវកឆុង 50% រីឯឆ្នាំកុលបាទឆ្នាំកុលគឺជាន់ខែហើយតាមក្បួនតម្រាចិនដាច់ខាតហាមធ្វើរឿង3យ៉ាងដូចខាងក្រោមនេះបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញឆ្នាំ3បាទឆ្នាំ3ឆ្នាំបាទគឺឆ្នាំវកបាទឆ្នាំអាសាញ់វកនិងកុលឆ្នាំ3នេះគឺជាឆ្នាំឆុងខ្លាំងជាមួយនឹងឆ្នាំកុលនេះតែម្ដងបាទហើយឆ្នាំអាសាញ់គឺឆុងខ្លាំងជាងគេបាទបន្ទាប់មកគឺឆ្នាំវកឆ្នាំវកគឺឆុង 50% ឆ្នាំកុលគឺឆុងជាន់ខែបាទអញ្ចឹងនៅក្នុងនេះគឺហាមធ្វើរឿង3យ៉ាងបើសិនជាបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង3នេះជៀសវាងនៅបំរាមទាំង3នេះបានគឺបងប្អូនអាចផុតគ្រោះហើយបាទទី1គឺដាច់ខាតកុំសង់ផ្ទះបាទអ្នកដែលកើតនៅក្នុងឆ្នាំអាសាញ់ឆ្នាំវកនិងឆ្នាំកុលក្នុងឆ្នាំនេះគឺជាឆ្នាំដែលឆុងជាមួយនឹងឆ្នាំកុលតែម្ដងដូច្នេះប្តីប្រពន្ធឬក៏អ្នកដែលកើតនៅក្នុងឆ្នាំទាំងនេះដាច់ខាតកុំសង់ផ្ទះនៅក្នុងឆ្នាំនេះប្រយ័ត្នមានរឿងមិនល្អប៉ុន្តែប្រសិនបើដាច់ខាតត្រូវតែសង់នៅក្នុងឆ្នាំនេះអ្នកដែលបាទអ្នកដែលឆ្នាំទាំង3គួរម៉ៅជាងឲ្យធ្វើកុំចាត់ចែងខ្លួនឯងឲ្យសោះបាទលោកតាកុកឡុងប្រាប់បន្តទីថានៅក្នុងឆ្នាំឆុងទាំង3ត្រូវប្រុងប្រយ័ត្នបំផុតពេលជីកការដ្ឋានសាងសង់នានាព្រោះអាចជួបនឹងគ្រោះថ្នាក់ដោយយថាហេតុបាទបំរាមទី2ហាមចូលរួមបន់សពបាទបន់សពនោះគឺហាមចូលបាទឆ្នាំឆុងទាំង3ហាមទៅបន់សពឃើញខ្មោចឬក៏ឃើញមឈូសឲ្យសោះប្រសិនបើចង់ទៅចាំបន់7ថ្ងៃបាទចាប់ដល់7ថ្ងៃឬក៏100ថ្ងៃប្រសិនបើអាចគួផ្ញើសបត់ឬក៏សោមសបត់ទៅចូលបន់ទៅឬឲ្យអ្នកផ្សេងទៅជំនួសបាទនេះគឺបំរាមទី2បាទបំរាមទី3គឺត្រណមទី3គឺកុំទៅមើលគេសែនការចិនកុំដឹកដៃគេកុំឆាឆៅគេថើបគ្នាកុំចូលបន្ទប់សំដំណេកកុំទៅរៀបក្រេឬក៏ទៅពួននៅក្រោមក្រេមើលគេផ្សំដំណេកឲ្យសោះបាទលោកតាចិនសាយដែលល្បីពូកែមើលក្បួនហុងស៊ុយនិងរិស័យល្បីផ្អើលអ្នកធំអ្នកតូចទៅរោគមិនដែលដាច់នេះប្រាប់ទៀតថាឆ្នាំទាំង3បាទឆ្នាំឆុងទាំង3ត្រូវតមដាច់ខាតត្រណមទាំង3ខាងលើទើបអាចរំដោះគ្រោះបានបាទកន្លែងនេះគឺយើងតាក់ទងនឹងហុងស៊ុយបាទតាក់ទងទៅនឹងដំណំហ្នឹងគឺប្រុងប្រយ័ត្នមែនទែនហើយហុងស៊ុយមនុស្សតែងតែមានបាទហុងស៊ុយមនុស្សតែងតែមានហើយការឆុងឆ្នាំឆុងអីហ្នឹងគឺក៏មានប្រកបដែរបាទអញ្ចឹងយើងត្រូវមានការប្រុងប្រយ័ត្នឆ្នាំកុលនេះគឺយើងឃើញថាមានតែឆ្នាំ3ហ្នឹងទេបាទឆ្នាំម្សាញ់វោកនិងកុលខ្លួនឯងបាទគឺមានការឆុងតែគាត់ថាចេះគាត់ថាឆ្នាំម្សាញ់ហ្នឹងគឺឆុងខ្លាំងទេហើយឆ្នាំអាសាញ់ហ្នឹងបើតាមដឹងគឺនៅពេលដែលឆុងខ្លាំងហើយបើសិនតែយើងតមបានបើឡើងក៏ខ្លាំងដែររិស័យពុះក៏ខ្ពស់ដែរពុះកប់តែម្ដងហើយបើសិនតែឆុងដាក់តែម្ដងបាទអញ្ចឹងបងប្អូនដែលកាត់នៅក្នុងឆ្នាំអាសាញ់ហ្នឹងគួរតែមានការប្រុងប្រយ័ត្នដំណំទាំង3ហ្នឹងទៅបាទបាទអញ្ចឹងតកតងទៅនឹងការហុងស៊ុយឬក៏ឆ្នាំដែលឆុងបាទឆ្នាំដែលឆុងនៅក្នុងឆ្នាំកុលនេះដែលខ្ញុំបានរៀបរាប់ឆ្នាំទាំង3ហ្នឹងក៏បានបញ្ចប់ផងដែរឥឡូវយើងចូលទៅព័ត៌មានមួយទៀតដែលតាក់ទងទៅនឹង
ប្តីប្រពន្ធដែលកើតឆ្នាំទាំង6បើរៀបការនៅក្នុងឆ្នាំនេះដល់ឆ្នាំ2020ចាំយកកូនទើបជួបតែរឿងសុខរឿងសប្បាយបាទបើតាមការរៀបរាប់អំពីលោកតាកុកឡុងដែលជាហោរាចាំងហាងឡុងជាគ្រូចិនសែដ៏ល្បីនៅរាជធានីភ្នំពេញក៏បានប្រាប់ថាប្តីប្រពន្ធដែលកើតនៅក្នុងឆ្នាំជូតឆ្លូវរោងម្សាញ់វករកាបើរៀបការនៅក្នុងឆ្នាំ2019នេះត្រូវចាំរហូតដល់ឆ្នាំ2020ឬក៏2021ចាំយកកូនទើបជួបតែរឿងសេចក្តីសុភមង្គលសេចក្តីសុខនិងជាផុតពីរាល់អបទ្រពចង្រៃនានាបានលោកតាហោរាដែល3ដែលជាគ្រូចិនសែខ្សែស្រឡាយចិនសុទ្ធសាធតែម្ដងក៏បានប្រាប់ទៀតថាអ្នកដែលរៀបការនៅក្នុងឆ្នាំថ្មីនេះចិនគឺហាមដាច់ខាតមិនអោយចូលរួមវិធីបន់សពទៅឃើញខ្មោចឡើយតាមក្បួនតម្រាចិនការរៀបរាប់បាទការរៀបការគេកំណត់ថាពណ៌ក្រហមចំណែកឯបន់សពគេសម្បត្តិគេកំណត់ថាពណ៌សបាទពណ៌ក្រហមនិងពណ៌សនេះគឺជាបាទគឺមិនត្រូវធៀបគ្នាឡើយគឺឆុងគ្នាខ្លាំងមែនទែនបាទលោកតាក៏បានបន្តទៀតថាចិនក៏ហាមប្រាមដែរមិនអោយកូនចៅដែលរៀបការហើយថ្មីថ្មីទៅហូបការគេនោះទេត្រូវតម3ខែឬក៏1ឆ្នាំពេញតែម្ដងប៉ុន្តែប្តីប្រពន្ធអាចផ្ញើស្រោមសម្បត្តិលុយចំណងដៃទៅចូលរួមអបអរសាទរបានបាទគ្រូចិនសែដ៏ល្បីឈ្មោះជាង30ឆ្នាំរូបនេះបាទក៏បានប្រាប់បន្តទៀតថាប្រសិនបើទៅចូលរួមបន់ខួបកំណើតកូនគេឬក៏ទៅបន់ចម្រើនប្រជជនมันមានជាបញ្ហាអ្វីឡើយអាចទៅចូលរួមបានលើកលែងតែទៅបន់ខ្មោចគឺហាមដាច់ខាតតែម្ដងបាទសម្រាប់គូស្នេហ៍ស្វាមីធ្វើផ្ទះរៀបការហើយហើយឆ្នាំទាំង6ដែលខ្ញុំបានរៀបរាប់ហ្នឹងគឺហាមដាច់ខាតតែម្ដងបាទឆ្នាំដែលខ្ញុំរំលឹកឡើងវិញបន្តិចបាទឆ្នាំជូតឆ្លូវរោងម្សាញ់វករកាបាទឆ្នាំទាំង6ហ្នឹងគឺហាមដាច់ខាតបើសិនជារៀបការនៅក្នុងឆ្នាំ2019នេះបើសិនជាយកកូនគឺយកកូនឆ្នាំ2020ទៅហើយឬក៏21បាទ2021គឺដើម្បីជៀសផុតពីរឿងអាក្រក់នានាឧបទ្រពចង្រៃផ្សេងផ្សេងដែលអាចកើតមានសម្រាប់ក្រុមគ្រួសារអ្នកហើយក៏ជារឿងល្អបើសិនជាប្រិមិត្តយកកូននៅក្នុងឆ្នាំ2020ឬក៏2021ហ្នឹងគឺធ្វើឲ្យសេចក្តីសុខរបស់ក្រុមគ្រួសាររបស់លោកអ្នកគឺជួបតែរឿងរីករាយរឿងសប្បាយសប្បាយរឿងសុភមង្គលអញ្ចឹងរឿងនេះគឺជារឿងមួយដែលបង្ហាញពីហុងស៊ុយបង្ហាញពីឆ្នាំខែដែលឆុងសម្រាប់ឆ្នាំ2019ហ្នឹងគឺឆ្នាំកុលបាទឆ្នាំដែលយើងឆុងគ្នាអញ្ចឹងណាឬក៏ឆ្នាំដែលវាមានបញ្ហាអញ្ចឹងបានលោកគ្រូចន្ទសែដែលជាហោរាចាំងហាងឡុងនេះបាទចាំងហាងឡុងនេះគាត់បានប្រាប់បាទគាត់បានប្រាប់ពីប្តីប្រពន្ធដែលយកបាទដែលយកគ្នាដែលរៀបការថ្មីថ្មោងនៅក្នុងឆ្នាំ2019តាក់ទងទៅនឹងឆ្នាំទាំង6ហ្នឹងម្យ៉ាងទៀតនៅក្នុងនេះក៏គាត់បានប្រាប់ដែរថាគេសង្កល់ណាគេសង្កល់ទៅលើរឿងការរៀបការនៅក្នុងស្រុកចិនគឺភាគច្រើនគេកំណត់ការរៀបការគេយកកណាត់ក្រហមគឺសេចក្តីសុភមង្គលបាទតែសម្រាប់បន់សពគឺគេយកពណ៌សអញ្ចឹងពីរហ្នឹងពណ៌សហើយនិងពណ៌ក្រហមហ្នឹងលោកតាក៏បានប្រាប់ថាពីរហ្នឹងគឺវាឆុងគ្នាបាទពណ៌ពីរហ្នឹងគឺឆុងគ្នាដូច្នេះនៅពេលដែលគូស្វាមីភរិយាដែលគាត់បានរៀបការគឺសំខាន់គឺឆ្នាំតែ6ហ្នឹងគាត់បានរៀបការហើយហ្នឹងយ៉ាងហោចណាស់គឺ3ខែបាទ3ខែទៅ1ឆ្នាំពេញចាំទៅចូលរួមវិធីបន់វិធីមង្គលការគេបាទព្រោះហេតុអីវាអាចឆុងវាអាចប៉ះពាល់ទៅដល់ក្រុមគ្រួសាររបស់លោកអ្នកបាទអញ្ចឹងខ្ញុំក៏បានបង្ហាញឲ្យប្រិមត្តបានយល់កន្លែងហ្នឹងគឺជាពាក្យសម្ដីរបស់ហោរាចិនសែដែលល្បីនៅក្នុងរាជធានីភ្នំពេញគាត់បានប្រាប់ដូចនេះឯងបានអញ្ចឹងដើម្បីសុខសប្បាយដើម្បីឲ្យក្រុមគ្រួសាររបស់លោកអ្នកសុខសប្បាយបន្តទៀតនៅក្នុងឆ្នាំហ្នឹងបាទសិនជាបងប្អូនប្រិមត្តណាដែលបានរៀបការហើយគឺយ៉ាងហោចណាស់3ខែទៅ1ឆ្នាំតម
ទៅចូលរួមបន់បន់សពឬក៏វិធីមង្គលការប៉ុន្តែគឺហាមដាច់ខាតគឺវិធីបន់សពនឹងតែម្ដងបើទៅវិធីមង្គលការឬក៏បន់ឡើងចម្រើនបច្ចុប្បន្នអីគឺអផាជាអត់អីទេលោកតាបានប្រាប់អញ្ចឹងណាគឺសំខាន់គឺបន់សពនោះគឺហាមចូលរួមបាទបន់អញ្ចឹងតាកតងទៅនឹងហោរាសាសឬក៏បង្ហាញអំពីប្តីប្រពន្ធដែលគាត់បានរៀបការហើយនៅក្នុងឆ្នាំនេះហើយឆ្នាំទាំង6ដែលខ្ញុំបានបង្ហាញគឺហាមយកកូននឹងក៏បានបញ្ចប់ដែរហាមយកកូននៅក្នុងឆ្នាំហ្នឹងគួរយកកូននៅក្នុងឆ្នាំ2020ឬក៏2021ហ្នឹងក៏បានបញ្ចប់ផងដែរបានអញ្ចឹងព័ត៌មានដែលតាក់ទងទៅនឹងហោរាការទូទាយនៅពេលនេះក៏សូមឬក៏ជំនឿបាទក៏សូមបញ្ចប់តែម្ដងបាទអញ្ចឹងដើម្បីបន្តបាននៅការទូទាយការបង្ហាញឆ្នាំឆុងឲ្យផ្សេងផ្សេងទៀតសូមជួយចុច like ចុច share និងចុច subscribe លើ channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា